ហើយក្រោយពីហ្វឹកហាត់ជាមួយគ្រីវងសុកសែនជ័យកាលពីចុងឆ្នាំ2018រហូតដល់ដើមឆ្នាំ2019ឥឡូវនេះនៅលើ page ផ្លូវការរបស់ក្លឹបបាល់ទាត់ភ្នំពេញ Ground គឺបានបង្ហាញថារៀមសឹងក៏បានចូលរួមជាមួយកីឡាកររបស់ភ្នំពេញ Ground ពេញសិតហើយបាទរៀមសឹងនេះជាខ្មែរក្រោមណាបើតាមកាយដឹងពីសម័យកីឡាករហើយនឹងក្លឹបគ្រីវងក៏ដូចជាក្លឹបភ្នំពេញ Ground បាទថាជាកីឡាករខ្មែរក្រោមហើយគេមានបបិសោតលេងនៅលីគពូលវៀតណាមបាទបាទលេងនៅក្លឹបច្រើនបាទដូចជាដំបូងនឹងលេងជាមួយក្លឹបវិញឡុង FC បន្ទាប់មកលេងជាមួយនឹងក្លឹបកាម៉ូ FC មុនមកចូលរួមគ្រីវងសុកសែនជ័យអំឡុងរដូវកាល2015ណា2016គាត់គាត់ត្រឡប់ទៅវិញហើយចូលរួមក្លឹបដងថាប់នៅលីគពូលលីគពូលវៀតណាមបាទហើយបន្ទាប់មកក៏ផ្លាស់ទៅហៃហ្វុង FC រួចហើយទៅហូជីមិញ City FC មុនត្រឡប់មកកម្ពុជាវិញក្នុងដើមឆ្នាំ2019នេះបាទដំបូងនៅគ្រីវងបាទនៅគ្រីវងហើយឥឡូវនេះចូលរួមជាមួយនឹងភ្នំពេញក្រោនហើយមុនមកលេងនៅកម្ពុជានេះគឺរៀមសឹងបានប្រាប់ដល់ក្រុមការងារយើងដែរថាមានក្លឹបនៅវៀតណាមចង់បានគាត់ដែរដូចជាក្លឹបដងថាប់ហើយហុងអាញ់យ៉ាឡៃហ្នឹងសិតតែចង់បានគាត់ប៉ុន្តែគាត់ចុងក្រោយគាត់សម្រេចចិត្តមកលេងឲ្យគរីវងវិញប៉ុន្តែឥឡូវនេះបានមកចូលរួមជាមួយភ្នំពេញក្រោនផ្លូវការហើយបាទអញ្ចឹងក៏សូមជូនពរឲ្យរៀមសឹងជោគជ័យនៅក្នុងក្លឹបថ្មីនៅក្នុងលីគកម្ពុជាអរគុណប្រិមិត្តនៅក្នុងនេះយើងខ្ញុំទាំងពីរសូមពេលសម្រាប់បន្តិចមួយ